សូមបើកព្រះគម្ពីរនៅព្រះគម្ពីរវិវរណៈជំពូក2ជំពូក2ខ18ដល់ខ29បាទអានឆ្លងឆ្លើយគ្នាព្រះគម្ពីរវិវរណៈជំពូក2ខ18ដល់ខ29ព្រះប្រអានមុន1 2 3Amen. យើងត្រឡប់មកក្រុមជំនុំទាំង7វិញឥឡូវយើងបាន3ក្រុមជំនុំហើយព្រះទ្រង់ប្រកាសពួកជំនុំអេផេសូថាគេបានបាត់សេចក្តីស្រឡាញ់ដើមឯពួកជំនុំស្មើណាទ្រង់មានបន្ទូលថាជាពួកជំនុំល្អយកទ្រង់ជាដើមហើយជាចុងហើយពួកជំនុំនៅក្រុងពើកាមុសវិញទ្រង់បញ្ជាក់ថាទ្រង់ជាដើម2ទ្រង់បន្ទោសដល់គ្រីបោសត្វខ្លាញ់ខ្លាយដែលនៅខាងព្រះផងខាងរៈផងលោកីផងក្រុមជំនុំទាថេរាស្ថិតនៅក្នុងខេត្តជាប់ព្រំប្រទល់ស្រុកលីឌានិងម៉ារីបច្ចុប្បន្ននេះមានឈ្មោះថាអាគីសាក្រុង
ធាតេរាមិនមានទំហំដីធំទេសង់ដោយស្ដេចសេលកុសទី1នៅក្នុងឆ្នាំ311ដល់208មុនគ្រិស្តសករាជតែជាទីក្រុងធំជាងគេក្នុងខេត្តអាស៊ីនោះមានប្រតិកម្មតាមរយៈសប្បកម្មធ្វើចានឆ្នាំងលក់និងមានសម្ពុតត្បាញល្អកាន់កិច្ចការចម្ពុះ12និយាយអំពីនាងលីឌាធ្វើសម្ពុតល្អល្អលក់នៅក្នុងក្រុងភីលីបសាវកពលនៅខាងក្រៅបានផ្សែងល្អដល់គាត់ហើយស្ត្រីដែលជឿព្រះអង្គមុនគេគឺលីឌានឹងហើយជាអ្នកជឿព្រះយេស៊ូវមុនគេហើយលីឌាគឺជាអ្នកដែលជួញដូរកណាត់ណាជួញដូរកណាត់ព្រោះគាត់នៅទីក្រុងនោះលីឌាគឺជាស្ត្រីម្នាក់ទីក្រុងប៉ុន្តែមានស្ត្រីម្នាក់ឈ្មោះលីឌាហើយបម្រើព្រះបានល្អហើយជាស្ត្រីដែលគំរូនៅក្នុងក្រុមជំនុំនេះគឺជាប្រវត្តិនៅក្នុងទីក្រុងធាតេរាបាទហើយនិយាយអំពីនៅទីក្រុងនោះមានការលក់ក្រណាត់គឺលីឌានហើយគឺជាអ្នកដែលត្បាញក្រណាត់ល្អជាងគេណាអញ្ចឹងយើងត្រឡប់មកអំពីស្ថានភាពនៅក្នុងក្រុមជំនុំធាតេរាឥឡូវយើងបានក្រុមជំនុំ3ហើយនេះទី4គឺធាតេរាតើយ៉ាងម៉េចដែរយើងស្ដាប់ទាំងអស់គ្នាអំពីស្ថានភាពការប្រព្រឹត្តដោយសេចក្តីស្រឡាញ់នៅក្នុងក្រុមជំនុំនោះហើយមានសេចក្តីជំនួយជួយដល់គេច្រើនមានសេចក្តីជំនឿល្អមានសេចក្តីអត់ធ្មត់ដែលពួកនៅជាន់ក្រោយនោះបានល្អជាងជាន់មុនទៅទៀតមានថានៅក្នុងក្រុមជំនុំធាតេរាគឺជាពួកជំនុំដែលប្រព្រឹត្តដោយសេចក្តីស្រឡាញ់ដែលជំនួយជំនឿហើយនឹងការអត់ធ្មត់ច្រើនហើយនៅមកចំណន់ក្រោយក៏មានការអត់ធ្មត់ដែលស្រឡាញ់ច្រើនជាងមុននោះគឺជាស្ថានភាពនៃពួកជំនុំនៅក្នុងទីក្រុងធាតេរាតែព្រះអង្គប្រកាន់នៅក្នុងក្រុមជំនុំនោះប្រកាន់អីខ្លះពួកគេបណ្ដោយទៅឲ្យស្ត្រីឈ្មោះយេសេបលបានមកបង្រៀនឲ្យគេប្រព្រឹត្តសេចក្តីកំផិតហើយនឹងបរិភោគដង្វាយថ្វាយទៅរូបព្រះនៅក្នុងខ20ឯសេចក្តីដែលគេប្រព្រឹត្តនៅក្នុងខ19បានប្រាប់ថាគេបានប្រព្រឹត្តសេចក្តីយ៉ាងល្អហើយល្អជាងមុនប៉ុន្តែព្រះអង្គប្រកាន់តែមួយយ៉ាងទីគឺយកសេចក្តីបង្រៀនរបស់យេសេបលបងប្អូនស្គាល់យេសេបលទេយេសេបលជានរណាគេបាទយេសេបលគឺជាបើនិយាយនៅក្នុងព្រះគម្ពីរពងសាវតាខ្សែទី1ចំពោះ21និយាយពីយេសេបលជាប្រភរិយាជាអគ្គមហេសីរបស់ស្ដេចអាហាប់ដែលសោយរាជ្យនៅក្នុងស្រុកសាម៉ារីហើយបានធ្វើឲ្យស្ដេចថ្វាយបង្គំរូបព្រះស្រីហ្នឹងធ្វើឲ្យស្ដេចថ្វាយបង្គំព្រះថ្ងៃមួយយើងដឹងហើយស្រីនេះអាក្រក់មែនទេបាទអាក្រក់យ៉ាងម៉េចស្ដេចបានចេញទៅខាងក្រៅឃើញជាការចំការល្អមួយហើយស្ដេចចង់បានចំការនោះខ្លាំងមែនទែនហើយបាននិយាយម្ចាស់ចំការថាសូមលក់ចំការនោះឲ្យខ្ញុំមកតម្លៃប៉ុណ្ណាក៏ដោយខ្ញុំនឹងទិញប៉ុន្តែម្ចាស់ចំការថាអត់លក់ទេអត់លក់ស្ដេចចូលវិញមកវិញទៅស្ត្រីនឹងប្រាប់ថាកុំភីកុំព្រួយបារម្ភស្ដេចនឹងបានចំការនឹងហើយស្អែកនឹងបានណាដូច្នេះស្ត្រីនោះគាត់ចាប់ដើមធ្វើពិធីធំមួយ
អញ្ជើញចាស់ទុំមកហើយធ្វើពិធីជប់លៀងហើយហៅម្ចាស់ចម្ការមកចូលរួមជាមួយហើយបានយកមនុស្សខូច2នាក់បង្ខូចថាម្ចាស់ចម្ការនោះប្រមាថព្រះនៅក្នុងច្បាប់របស់អ៊ីស្រាអែលអ្នកណាប្រមាថព្រះមានទោសដល់ស្លាប់អញ្ចឹងបានព្រះយេស៊ូវនៅពេលគេចាប់ប្រកាន់ថាព្រះយេស៊ូវជាអ្នកប្រមាថដល់ព្រះហ៎អញ្ចឹងស្ត្រីយេសប៊ែលនឹងចាប់ដើមឲ្យ2នាក់មនុស្សខូចនឹងមកចាប់ប្រកាន់នៅម្ចាស់ចម្ការនឹងអញ្ចឹងគេយកម្ចាស់ចម្ការទៅសម្លាប់បាត់ទៅសម្លាប់បាត់ទៅក៏ចាប់ដើមប្រាប់ឲ្យស្ដេចថានេះហើយដែលចម្ការត្រូវទៅគ្រប់គ្រងទៅណានេះគឺយេសប៊ែលហើយយេសប៊ែលដែលបានបង្រៀនពួកជំនុំគឺយេសប៊ែលដែលមានល្បិចកិច្ចកលអាក្រក់ហើយតាមស្នៀតបែបលោកីយើងដឹងលោកីនេះយើងយ៉ាងម៉េចណាមេរៀនលោកីនេះយ៉ាងម៉េចក្នុងការប្រគួតប្រជែងយ៉ាងម៉េចយើងដឹងហើយគឺយេសប៊ែលហើយណាគឺយេសប៊ែលហើយអញ្ចឹងពួកជំនុំនៅទីនោះបានយកបែបបទរបស់លោកីមកប្រើប្រាស់ក្នុងពួកជំនុំបែបល្បិចកលបែបពុកអលួយបែបអយុត្តិធម៌ក្នុងក្រុមជំនុំអញ្ចឹងបានព្រះអង្គស្អប់គេទៅព្រោះតែគេដើរតាមលោកីនេះអញ្ចឹងបន្តិចទៀតយើងត្រឡប់មកវិញកន្លែងហ្នឹងអញ្ចឹងព្រះអង្គប្រកាន់ដោយសារគេបានឲ្យយេសប៊ែលបានបង្រៀនគេដើរតាមសេចក្តីបង្រៀនរបស់យេសប៊ែលប្រព្រឹត្តតាមការល្បិចកលការបែបលោកីស្នៀតបែបលោកីរបស់យេសប៊ែលហ្នឹងការលើកទៅចិត្តព្រះអង្គលើកទៅចិត្តដល់ក្រុមជំនុំធាតេរ៉ាថាចូលប្រែចិត្តចុះអ្វីដែលពួកអ្នកកាន់នោះឲ្យកាន់ខ្ជាប់ខ្ជួនឡើងមានថាដែលស្រឡាញ់ដែលជំនួយដែលជំនឿនឹងការអត់ធ្មត់សូមឲ្យកាន់តែជាប់ខ្ជួនឡើងណាកុំឲ្យបោះបង់ចោលណាអញ្ចឹងព្រះអង្គលើកទៅចិត្តប៉ុន្តែសំខាន់ប្រែចិត្តឈប់ប្រព្រឹត្តតាមយេសប៊ែលបើយើងនៅប្រព្រឹត្តតាមយេសប៊ែលព្រះអង្គប្រមានថាម៉េចព្រះនឹងបោះគេទៅលើក្រេស្រួលអត់ណាបើហើយយើងគិតថាស្រួលហ៎ពេលមួយខ្ញុំអានកាពីខ្ញុំថាខ្ញុំបានសម្រាកសម្ចង់សម្រាកស្រួលដល់ពេលអានកាពីថាសម្រាកនៅលើក្រេសម្រាកលើក្រេតែឈឺអត់ស្រួលទេអញ្ចឹងព្រះអង្គថាបើគេមិនប្រែចិត្តដើរតាមមេរៀនរបស់យេសប៊ែលទេព្រះអង្គនឹងបោះគេទៅលើក្រេមានថាឲ្យនោះនឹងដេកឈឺតែម្ដងហើយវេទនាខ្លាំងក្នុងព្រះកាពីក្នុងខ22ដែលយើងអានមិញហើយព្រះអង្គសងគេតាមអ្វីដែលគេធ្វើសងតាមអ្វីដែលគេធ្វើនេះព្រះអង្គប្រមានបើសិនជាមិនប្រែចិត្តប្រែចិត្តនោះមានថាឈប់ដើរតាមបែបយេសប៊ែលព្រះអង្គសន្យាដល់អ្នកឈ្នះអ្នកប្រែចិត្តឲ្យឈ្នះកាន់ខ្ជាប់ខ្ជួនតាមសេចក្តីជំនឿក្តីជំនួយហើយនឹងក្តីស្រឡាញ់ហើយការអត់ធ្មត់ព្រះអង្គនឹងសងគេសន្យាថាព្រះអង្គសន្យាថាម៉េចអ្នកណាដែលឈ្នះអ្នកនោះជាម្ចាស់ព្រះជាម្ចាស់ឲ្យគេមានអំណាចលើសាសដតីអ្នកនោះនឹងបានអំណាចលើសាសដតីព្រះអង្គសន្យាដល់អ្នកដែលប្រែចិត្តដល់អ្នកដែលខ្ជាប់ខ្ជួនដូច្នេះយើងត្រូវចាំថាកាលណាយើងខ្ជាប់ខ្ជួនក្នុងសេចក្តីជំនឿសេចក្តីស្រឡាញ់ក្តីជំនួយយើងរាល់ថ្ងៃយើងធ្វើនឹងក្តីជំនឿការអត់ធ្មត់
យើងខ្ចប់ជួនការនេះព្រះអង្គសន្យាថានឹងឲ្យយើងឈ្នះលើសាសដតីមានអំណាចលើសាសដតីនៅក្នុងខ26បាទសូមអាននរគ្នាខ26ម្ដងទៀតព្រះអង្គសន្យាដើម1 2 3អាមែនព្រះអង្គឲ្យយើងកាន់តាមសេចក្តីជំនឿដែលស្រឡាញ់ដែលជំនួយហើយនឹងស្ដីអត់ធ្មត់ដល់រាបដល់ចុងបំផុតដល់រាបដល់ព្រះអង្គយើងមកវិញយើងត្រូវតែកាន់ឲ្យខ្ជាប់ខ្ជួននោះព្រះអង្គនឹងឲ្យយើងមានអំណាចលើសាសន៍ដតីមិនមែនតែប៉ុណ្្នឹងនៅក្នុងខក្រោមទៀតមាននិយាយថាព្រះអង្គឲ្យយើងមានអំណាចកាន់ដបងដែកវាកំតិចណាដូច្នេះព្រះអង្គសន្យាដល់អស់អ្នកដែលកាន់ខ្ជាប់ខ្ជួនប៉ុន្តែសំខាន់នៅក្នុងការប្រមានយើងត្រូវចាំថាត្រូវតែប្រែចិត្តណាត្រូវតែប្រែចិត្តប្រែចិត្តស្រាប់ថ្ងៃនេះជីវិតរបស់គ្រីស្ទបរិស័ទនៅស្រាប់ថ្ងៃមិនខុសពីក្រុមជំនុំធាតេរាប្រហែលទេគឺស្រាប់ថ្ងៃនេះបច្ចេកវិទ្យាខ្ពស់ចំណេះដឹងខ្លាំងច្រើនជីវិតរបស់គ្រីស្ទបរិស័ទឈប់ដើរតាមព្រះបន្ទូលផងព្រះអង្គគេដើរតាមបែបលោកីយ៍បច្ចេកវិទ្យានេះឯងបើយើងមើលអំពីមេរៀនរបស់លោកីយ៍និងមេរៀនរបស់ព្រះយើងឃើញថាសុទ្ធតែល្អប៉ុន្តែព្រះចង់ឲ្យយើងរស់នៅតាមព្រះបន្ទូលខុសពីលោកីយ៍នេះប៉ុន្តែភាគច្រើនយើងចូលចិត្តយកមេរៀនលោកីយ៍នេះអនុវត្តជាជាងព្រះបន្ទូលផងព្រះអង្គឧទាហរណ៍ព្រះអង្គឲ្យស្រឡាញ់លោកីយ៍នេះក៏បង្រៀនយើងឲ្យស្រឡាញ់ដែរប៉ុន្តែស្រឡាញ់ខុសគ្នាខុសគ្នាយ៉ាងម៉េចលោកីយ៍បង្រៀនថាស្រឡាញ់អស់អ្នកណាដែលស្រឡាញ់យើងស្រឡាញ់អស់អ្នកណាដែលមានប្រយោជន៍សម្រាប់យើងចុះបើព្រះវិញបង្រៀនថាម៉េចស្រឡាញ់ទាំងខ្មាំងសត្រូវឃើញខុសគ្នាហើយដូច្នេះយើងត្រូវតែប្រែចិត្តពីយេសេបលកុំយកការអនុវត្តនៃលោកីយ៍នេះប្រព្រឹត្តនៅក្នុងជីវិតក្តីជំនឿរបស់យើងព្រោះការអនុវត្តលោកីយ៍នេះប្រព្រឹត្តនៅក្នុងក្តីជំនឿរបស់យើងវាផ្ទុយអំពីព្រះបន្ទូលផងព្រះអង្គយើងត្រូវឆែកមើលនៅក្នុងព្រះបន្ទូលព្រះអង្គនិយាយអំពីគ្រួសារយ៉ាងម៉េចនិយាយជីវិតរស់នៅរាល់ថ្ងៃយ៉ាងម៉េចនិយាយអំពីយុវជនយ៉ាងម៉េចនិយាយអំពីជីវិតអាពាហ៍ពិពាហ៍យ៉ាងម៉េចនិយាយគ្រប់បែបយ៉ាងនៅក្នុងព្រះបន្ទូលព្រះអង្គលោកីយ៍នេះក៏មានមេរៀនដែរនៅមេរៀនខ្លះល្អដែលគេដកស្រង់ពីព្រះបន្ទូលយើងទទួលយកយើងមិនអោយថាមិនអោយគេធ្វើតាមបែបលោកីយ៍ប៉ុន្តែយកលោកីយ៍នេះមកមើលនៅក្នុងព្រះគម្ពីរតើត្រូវឬខុសអានេះសំខាន់ជាងគេមិនមែនយើងបដិសេធទៅពាក្យខ្លះគេល្អមេរៀនខ្លះគេល្អប៉ុន្តែតើផ្ទុយពីព្រះគម្ពីរឬអត់បើផ្ទុយយើងអត់ទទួលយកទេព្រោះគេថាបើយើងចង់ដល់គោលដៅកុំគិតអំពីឆ្កែព្រុសកុំគិតអំពីឆ្កែព្រុសប៉ុន្តែព្រះគម្ពីរបាននិយាយថាអ្នកដែលនៅជុំវិញយើងសំខាន់គឺជួយយើងឲ្យបានដល់គោលដៅមិនមែនយើងម្នាក់ឯងទេអញ្ចឹងយើងត្រូវឆែកមើលអំពីមេរៀនរបស់លោកីយ៍ល្អប៉ុន្តែតើត្រូវនឹងក្នុងបទគម្ពីរឬអត់មានអ្នកខ្លះគាត់ counseling មានថាប្រឹក្សាយោបល់គាត់ប្រឹក្សាយោបល់ល្អ
ដីប្រពន្ធឆ្លោះគ្នាគាត់ថាខ្វល់អីបើគេឈប់ត្រូវការយើងយើងលែងទៅចុះកំពីនិយាយមកយើងត្រូវតែឆែកមើលអំពីព្រះបន្ទូលផងព្រះអង្គតើត្រូវនឹងបាត់កំពីព្រះអង្គលែងលះគ្នាមានទេអត់អញ្ចឹងយើងត្រូវកុំឲ្យតាមយេសេបលយេសេបលមានថាមេរៀនលោកីនេះពេញនៅក្នុងជីវិតហើយគាត់ប្រព្រឹត្តតាមប៉ុន្តែព្រះបន្ទូលព្រះអង្គអត់មានសោះព្រះបន្ទូលព្រះអង្គគឺជាផ្លូវគឺជាចង្គៀងគឺជាអ្វីអ្វីសម្រាប់ជីវិតយើងតើយើងមានមេរៀនព្រះអង្គនៅក្នុងជីវិតយើងដែរឬទេអញ្ចឹងបានព្រះគម្ពីរព្រះអង្គបានលើកទៅចិត្តថាចូលប្រែចិត្តប្រែចិត្តមានថាយើងកុំប្រព្រឹត្តតាមមេរៀនរបស់យេសេបលបាទទោះមេរៀននៅក្នុងលោកិញល្អយើងត្រូវតែប្រៀបធៀបជាមួយនឹងព្រះបន្ទូលគឺជាមូលដ្ឋានគ្រឹះថាតើត្រូវឬក៏នេះសំខាន់សម្រាប់ជីវិតគ្រីស្ទបរិស័ទបើមិនចឹងទេយើងតាមយេសេបលព្រះអង្គនឹងបោះយើងទៅណាលើក្រេមានសេចក្តីវេទនាហើយព្រះអង្គសងយើងតាមការយើងដែលធ្វើអញ្ចឹងកុំថាយើងទៅតាមយេសេបលសបាយហើយអត់មានអ្វីនោះគឺទៅលើក្រេបានសម្រាកមែនប៉ុន្តែសម្រាកនៅលើក្រេនេះឈឺវេទនាដូច្នេះព្រះអង្គសន្យាថាអ្នកណាដែលឈ្នះកាន់ខ្ជាប់នោះព្រះអង្គឲ្យអំណាចលើសះដតីយើងត្រូវតែខំប្រឹងកាន់ខ្ជាប់ក្នុងសេចក្តីជំនឿសេចក្តីស្រឡាញ់សេចក្តីជំនួយនិងការអត់ធ្មត់នៅក្នុងជីវិតរបស់យើងដើរតាមព្រះអង្គរស់នៅតាមព្រះបន្ទូលព្រះអង្គដើម្បីឲ្យយើងរស់ក្នុងជីវិតដែលមានអំណាចលើសះដតីបងប្អូនអត់បានប្រព្រឹត្តរស់តាមព្រះបន្ទូលផងព្រះអង្គទេបងប្អូនរស់តាមយេសេបលបងប្អូនពិតជាវេទនាហើយគំថាហេតុអីបានយើងវេទនាហេតុអីបានព្រះអង្គមិនដកស្ដីវេទនាយើងចេញសូមមើលរៀបមេរៀនសប្ដាហ៍មុនស្ដីវេទនាគឺជាអ្វីគឺជាបាត់ពិសោធន៍គឺជាមេរៀនគឺជាប្រភពនៃប្រពោះដែលយើងអាចរកបានដូច្នេះចូលយើងនៅជាស្មោះត្រង់រហ័សដរាបដល់ស្លាប់ចុះស្មោះត្រង់អីខ្លះស្មោះត្រង់នឹងប្រមាណយ៉ាង7យ៉ាងចូលយើងស្មោះត្រង់ដែលជំនឿការថ្វាយបង្គំផ្សេងៗការដាក់ដង្វាយការបម្រើផ្សេងៗទាំង7យ៉ាងហ្នឹងដរាបដល់ស្លាប់ចុះនោះយើងនឹងបានមកកត់នៃជីវិតដូច្នេះសូមកុំមានបញ្ហាអីសូមកុំមើលយេសេបលច្រើនពេកសូមមើលព្រះបន្ទូលអធិដ្ឋានហើយស្វែងរកព្រះហាទីផងព្រះអង្គឆែកមើលព្រះបន្ទូលតើព្រះអង្គនិយាយយ៉ាងម៉េចអំពីបញ្ហាដែលខ្ញុំកំពុងកើតមានហើយអធិដ្ឋានទៅចំពោះព្រះនោះយើងបានទទួលការបတ်វិសោធយើងបានទទួលការឆ្លើយតបបានទទួលការអស្ចារ្យពីព្រះម្ចាស់ប៉ុន្តែបើសិនជាយើងមានបញ្ហាយើងយកយេសេបលមកយើងនឹងដេកលើគ្រែហើយយើងនឹងមានវេទដីវេទនាជាងមុនទៀតអញ្ចឹងបានពេលខ្លះខ្ញុំឃើញជីវិតគ្រីស្ទបរិស័ទហេតុអីបានជាអស់សង្ឃឹមហើយវេទនាជាងអ្នកមិនជឿព្រោះគាត់ដើរតាមយេសេបលគាត់មិនបានដើរតាមព្រះបន្ទូលព្រះម្ចាស់ប៉ុន្តែអស់អ្នកណាដែលមានបញ្ហាគាត់ស្វែងរកព្រះហើយគាត់ចាប់ដើមស្ដាប់បង្គាប់ព្រះអង្គអធិដ្ឋាននោះទទួលការអស្ចារ្យយប់មួយខ្ញុំប្រហែលជាម៉ោងប្រមាណខ្ញុំភ្លេចហ្នឹងម៉ោង2មិនដឹងមានក្រុមជំនុំយើងដាក់នៅក្នុងឆាតថា
អពុកឈឺណេតណេតណេតដាក់ថាអពុកឈឺហើយបរោះរូបភាពមកដូចជាមិនស្រួលមិនស្រួលខ្ញុំបើខ្ញុំយេសេបលខ្ញុំថាទៅពេទ្យទៅស្រួលជាងឃើញអាហ្នឹងជំងឺជាងទៅពេទ្យទៅមែនទេនឹងទៅឆែកមើលអីផ្សេងផ្សេងទៅពេទ្យទៅបាទប៉ុន្តែព្រមទូព្រះអង្គថាម៉េចបើយើងឈឺសូមហៅអ្នកដែលចាស់ទុំឬក៏អ្នកណាមួយមកទៅខាងឲ្យអញ្ចឹងមកខ្ញុំថាអើយខ្ញុំស្មានរសនិតនៅរនិតនៅជាមួយប៉ាខ្ញុំថាអញ្ចឹងសូមដាក់ដៃលើគាត់អរិទ្ធានបើកភ្នែកក៏បានបិទភ្នែកក៏បានខ្លាំងក៏បានក្នុងចិត្តក៏បានអរិទ្ធានទៅគាត់ព្រះអង្គឆ្លើយតបព្រះអង្គធ្វើការណាអញ្ចឹងការអរិទ្ធានសំខាន់ហើយយើងឆែកមើលព្រមទូព្រះអង្គតើព្រះអង្គឆ្លើយតបយ៉ាងម៉េចអំពីបញ្ហាដែលកើតមានកុំសូវយកយេសេបលមកដាក់នៅក្នុងជីវិតខ្លាំងពេកវាល្អដែរប៉ុន្តែបើសិនជាយើងថាល្អតើឆែកក្នុងប្រកបពីត្រូវឬខុសបើខុសយើងបដិសេធព្រោះពេលខ្លះយើងបានអានកាពីយើងមើលយេសេបលមានថាយើងមើលតែ YouTube Facebook មើលតែស្អីផ្សេងផ្សេងពីមិត្តភក្តិរបស់យើងបាត់ពីសោតពីណានៃមកយើងមើលតែហ្នឹងហើយយកមកហើយយើងអត់ដែរអានកម្ពីថាតើរស់នៅក្នុងជីវិតយ៉ាងម៉េចអញ្ចឹងទៅយើងថាអូល្អជាងឆន្ទៈអារម្មណ៍របស់យើងគិតថានឹងល្អជាងយើងជ្រើសរើសមកអនុវត្តប៉ុន្តែចុងក្រោយដេកលើគ្រែហើយវេទនាជាងមុនទៅទៀតដូច្នេះសូមយើងប្រែចិត្តហើយកាន់ខ្ជាប់តាមស្ដីជំនឿដែលស្រឡាញ់ដែលជំនួយការអត់ធ្មត់បន្តទៀតនោះព្រះអង្គនឹងឲ្យយើងមានអំណាចលើសត្វដទៃសូមលោកថានមកខ្ញុំព្រះម្ចាស់ព្រះយេស៊ូវយើងខ្ញុំអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលថ្ងៃនេះអំពីគំរូពួកជំនុំធាតេរ៉ាព្រះអង្គអើយក្រុមជំនុំនោះមានស្ថានភាពល្អប្រសើរល្អជាងមុនប៉ុន្តែព្រះអង្គប្រកាន់មួយយ៉ាងគឺគេដើរតាមស្ដីបង្រៀនរបស់យេសូវដែលនាំឲ្យមានបញ្ហាវឹកវរនៅក្នុងក្រុមជំនុំប៉ុន្តែព្រះអង្គនៅតែទុកឱកាសព្រះអង្គតែងទទួលមើលជីវិតយើងខ្ញុំព្រះអង្គតែងតែផ្ដល់ប្រគុណយើងខ្ញុំឲ្យខ្ញុំបានប្រែចិត្តហើយឲ្យខ្ញុំបានកាន់ខ្ជាប់ក្នុងក្តីជំនឿក្តីស្រឡាញ់ក្តីជំនួយការអត់ធ្មត់ហើយព្រះអង្គនឹងឲ្យយើងមានអំណាចលើសត្វដទៃព្រះអង្គសូមជួយយើងខ្ញុំផ្លាស់ប្ដូរគំនិតរបស់ខ្ញុំនៅពេលខ្ញុំបានជួបបញ្ហាណាមួយដែលកើតមានក្នុងជីវិតខ្ញុំខ្ញុំបានឆែកមើលព្រះបន្ទូលផងព្រះអង្គស្វែងរកដំណងប្រហានទីព្រះអង្គអធិដ្ឋានទៅរូបព្រះម្ចាស់កុំឲ្យខ្ញុំបានរៀនតាមលោកីនេះយេសូវបលនោះឡើយគ្រប់ទាំងអស់ព្រះបន្ទូលព្រះអង្គគឺជាមូលដ្ឋានគ្រឹះសម្រាប់យើងខ្ញុំដើម្បីខ្ញុំបានរស់នៅតាមព្រះបន្ទូលហើយព្រះអង្គធ្វើការអស្ចារ្យនៅប្រទានពលយើងខ្ញុំសូមជួយដើម្បីឲ្យជីវិតពួកជំនុំនៅទីនេះមានជ័យជំនះដើម្បីមានអំណាចលើសត្វរតីសូមថ្វាយការប្រគល់ត្រាប់ព្រះបន្ទូលក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន